យើងនៅនៅចម្ងាយ3612ទៅឡើងលើមក4 480ម៉ែត្រហើយយើងកំពុងតែថតនេះ6គុណហើយកម្រិត 4K 60 frame ដើម្បីមើលថ្ងៃលិចបានអញ្ចឹងហ្នឹងការថតថ្ងៃលិចមិនមែនជារឿងទូរស័ព្ទដែលយើងថតបានទេដោយសារវាបាំងភ្នំអញ្ចឹងយើងមើលឃើញទេតែយើងថតអញ្ចឹងទៅអញ្ចឹងថ្ងៃលិចវាខ្ទង់ម៉ោង4អឺម៉ោង5:41អញ្ចឹងសល់ដល់និយាយទៅថ្ងៃលិចចន្លោះយើងធ្លាប់ថតមកគឺមានរយៈពេល12នាទីទេអញ្ចឹងអញ្ចឹងចាប់តាមលិចនេះឥឡូវយើង zoom នេះយើង zoom នេះហ្មងទៅ zoom 12គុណយើងនៅមើលឃើញស្អាត12គុណណាហើយយើងបបាយកាមេរ៉ាចុះក្រោមបន្តិចបបាយកាមេរ៉ាចុះក្រោមដើម្បីឃើញថ្ងៃលិចកាន់តែស្អាតនិយាយទៅយើងមើលថ្ងៃលិចនេះមើលនៅកោះរងដូចនឹងបបាក់ខែអញ្ចឹងឃើញស្អាតពេញលក្ខណៈតែម្ដងបាទហើយយើងមើលខាងក្រោមនេះយើងមើលអត់ឃើញទេឃើញតែពន្លឺទៅណាតែចាស់ទៀតក៏ប្រទេសវាក៏ស្អាតដែរតែយើងមើលលើដ្រូនយើងឃើញបាទអញ្ចឹងចាំមើលថ្ងៃលិចនៅមានដ្រូនយើងអាចមើលគ្រប់ទីកន្លែងបានបាទលយមែនតើ។